អាក្មេងចង្រៃនឹងថាជួយប្រមូលហេតុអីបានជរាយប៉ាអញ្ចឹងជាងដែលខ្ញុំរៀបម្នាក់ឯងទៅទៀតខោក្នុងក៏មិនបោកអើយនាងមកពីកាលហ្នឹងពេលដែលលោកនិយាយពីខាងក្នុងពេលនេះហើយនកូនទៅនៅផ្ទះអាលៀនមួយរយៈទៅហើយទើបគ្មាននរណាថែទាំផ្ទះឃើញតែទេបានហើយខ្ញុំចូលទៅបានទេតាមសម្រួលចុះនៅតែប្រុសរស់នៅរាយប៉ាយបែបនេះឯងសុំទៅណាខ្ញុំមិនបានទេមកវិញខ្ញុំកំពុងមួម៉ៅមិនបាច់សុំទោសនោះទេយើងគ្មានត្រូវជាស្អីនឹងគ្នាទេយើងបែកគ្នាទៅហើយយើងនិយាយគ្នាចាប់ហើយនេះរបស់បងប្រុសនាងមិនមែនជារបស់ខ្ញុំនោះទេនឹងវាមិនពេលខ្ញុំលឺលោកនិយាយជាមួយម៉ាក់ខ្ញុំនៅតុលាការនាងលោកថាខ្ញុំខកដែលខឹងម៉ាក់ខ្ញុំថ្ងៃហ្នឹងតែពេលនេះលោកត្រូវខ្លួនឯងលោកមុខចេះដឹងហើយថាម៉ាក់ខ្ញុំចូលចិត្តចេះដឹងពីជីវិតអ្នកដទៃពេលដែលម្ដាមនិយាយមកបែបនេះខ្ញុំមានអារម្មណ៍ថាយ៉ាប់មែនទែនតែពេលមកគិតមើលហើយណាស់បងយើងបើពួកវាពីរនាក់មករៀបការផ្លេចបន្ទោលគាត់មុខជាហាមដែរហ្នឹងខ្ញុំដឹងថាម្ដាមបារម្ភពីពួកនាងណាជាងស្អីទៅទៀតលោកគាត់ថាយើងមិនគួរសាបគប់គ្នាដោយដែលម៉ាក់ខ្ញុំប្រាប់អីមិនមែនចឹងនោះទេខ្ញុំគ្រាន់គិតថាយើងនៅក្មេងពេកតែមិនប្រហែលឆ្នាំទេពេលដែលខ្ញុំចាក់រឿងបានហើយនឹងពិសោធន៍ខ្លួនឯងលោកមិនធ្វើខ្ញុំអស់សង្ឃឹមទេខ្ញុំមានពេលមិនច្រើនទេត្រូវប្រើឲ្យមានតម្លៃនាងនិយាយមែនខ្ញុំបានន័យថាថ្ងៃនេះលោកនឹងខ្ញុំទៅដើរលេងទៅឥឡូវនេះទៅបានអញ្ចឹងក៏អញ្ចឹងទៅអ្នកចាំមួយផ្លែតនាងចាំនៅទីនេះណាខ្ញុំផ្លាស់កៅអៅសិនចាំតែមួយផ្លែតទេខ្ញុំបញ្ញាប់មកទេចាំមួយផ្លែតឲ្យខ្ញុំជួយរើសណាមួយនេះខ្ញុំពាក់ទៅពិធីនឹងទៅតុលាការចាំខ្ញុំជួយរើសមានមួយណាត្រូវបោកទេដំបងគិតថាមកបោកនេះ perfect យកឈុតនេះឯងខ្ញុំទៅចាំនៅខាងក្រៅនាងចូលចិត្តបែបខ្មិចហ្នឹងហើយជិលកាអបម្ដាមរបស់ថ្លៃណាស់នេះលោកតាយលោកចិត្តល្អណាស់លោកតាយចាំខ្ញុំទៅតាមប្រមូលយើងជប់លៀងឲ្យលោកស្រីឡើងជាជំនួយការមេបញ្ជាការពេលនេះត្រូវយកចិត្តបន្តិចហើយម៉ាក់ជឿហៅថ្ងៃនេះខ្ញុំតាំងចិត្តនាំសង្សារមកសម្ដែងក្តីត្រេកអរដែលម៉ាក់បានឡើងតំណែងនេះម្ដាមឡើងសាក់មិនឲ្យស្លៀកពាក់ឲ្យបានស្អាតបានគ្រប់គ្នានៅទីនេះគឺជាមិត្តភក្តិល្អរបស់ម៉ាក់ខ្ញុំមកជាមិនប្រកាន់ទេនេះត្រេកអរម៉ាក់ខ្ញុំបន្តិចទេជួយអរផងប្រេងកាតជាសង្សារនាងបំបាក់មុខខ្ញុំមែនទេគេរៀនចប់ថ្នាក់ទី12ជាប៉ូលីសតូចតាចលុយក៏គ្មានមិនមែនតែប៉ុណ្ណឹងទេគេមានរឹកសស្រាក់សស្លាតពេលញ៉ាំបាយចិត្តមានបន្លែជាប់ថ្មិញថ្នាក់ខោអាវមិនតាន់បានបោកផងខាងក្នុងដែលស្លៀកក៏មិនតាន់បានបោកមើលទៅយប់នេះខ្ញុំត្រូវទិញថ្មីឲ្យគេហើយម៉ាដាមមិននិយាយអីទេម៉ាក់ខ្ញុំមិនមើលងាយអ្នកដទៃដោយឋានៈទាបជាងទេហើយក៏មិនមែនមនុស្សចិត្តខ្មៅលោកនិយាយដោយម៉ាក់ខ្ញុំជាមនុស្សចេះដឹងសូម្បីតែគាត់នៅមុខព្រះជាម្ចាស់អញ្ចឹងមិនមែនអញ្ចឹងទេប៉ុន្តែនាងថាគេបន្លាយជាប់ថ្មិញអញ្ចឹងគេជាមនុស្សមិនស្អាតគ្មានពាក់ព័ន្ធអីនឹងរឿងម៉ាដាមទេគេជាសង្សាររបស់ខ្ញុំគេសឹកមកក៏មិនមែនជារឿងរបស់លោកដែរបានហើយសុំតម៉ាក់ខ្ញុំមិនគួរតមាត់តកទេយប់នេះខ្ញុំនឹងអាល់ហ្វ្រេតទៅដើរលេងហើយខ្ញុំក៏ត្រូវទិញខោក្នុងឲ្យគេផងដែរចាំជប់លេងពេលក្រោយណាជួយអបអរផងទៅវិញបានទេតែដើរលេងមែនទេខ្ញុំមិនចង់បានរង្វាន់លងចិត្តទេកើតអី
លោកខាងអីខាងរឿងអី នាងដឹងថាម្ដាមមើលងាយខ្ញុំនាងក៏យកខ្ញុំប្រើធ្វើឲ្យគាត់អាម៉ាស់មុខនាងបានដូចចិត្តហើយខ្ញុំអស់ទូនាទីហើយ លោកក៏ថាខ្ញុំរៀបចំកម្រងដើម្បីបំបាក់មុខម៉ាក់ហើយខ្ញុំក៏មើលងាយលោកអីមិនមែនទេដែលលោកគិតនោះគឺខុសតែទាំងអស់បើខ្ញុំមនុស្សដូចជាម៉ាក់ហើយប្រើលោកបង្វិលក្បាលម៉ាក់ខ្ញុំជាសង្សារលោកធ្វើអី ខ្ញុំដឹងថានាងអត់មើលងាយខ្ញុំទេក៏ប៉ុន្តែនាងត្រូវគិតដល់ចិត្តគូស្នេហ៍ខ្លះផងខ្ញុំមានអារម្មណ៍យ៉ាប់ណាស់ខ្ញុំជាពលិសតូចតាចច្រើនឆ្នាំមកហើយតែខ្ញុំមិនដែលចង់បានបុត្រស័ក្តិនោះទេខ្ញុំខំប្រឹងគ្រប់យ៉ាងតែពេលនេះនៅខាងក្នុងខ្ញុំមានអារម្មណ៍តូចទាបមែនទែន ទី1ពេលនេះគ្រប់គ្នាដឹងហើយថាយើងពីអ្នកសាប់គ្រប់គ្នាចង់និយាយដើមនិយាយទៅទី2ខ្ញុំប្រាប់ពួកគេថាលោកជាសង្សាររបស់ខ្ញុំហេតុអីបានមានអារម្មណ៍យ៉ាប់ឬមកពីលោកចាប់អារម្មណ៍សម្ដីអ្នកផ្សេងជាងខ្ញុំ ខ្ញុំប្រកែកយ៉ាងម៉េចក៏គ្មានថ្ងៃឈ្នះនាងដែរនាងអាចខ្ជិលដល់ទៅ135 ទី3លេអ៊ីឈីវលោកដឹងថាខ្ញុំអាចខ្ជិលប្រមាណតាំងពីថ្ងៃដំបូងដែលជួបទាំងដែលលោកដឹងលោកនៅតែញ៉ាយខ្ញុំលោកក៏មិនខ្វល់ហើយហេតុអីបានពេលនេះមកគិតច្រើនពីរឿងនេះ ខ្ញុំខុសខ្លួនឯងយល់ណាយើងបានជួបគ្នាទៀតទេ នេះ Excuse me បញ្ចេញសម្ដីត្រូវទេពេលនិយាយថាមិនបាច់ជុំខ្ញុំភ្លេចថាមានណាស់សូមទោសដែលទៅរំខាននាង ខ្ញុំយល់ ដែលខ្ញុំជួបនាងបារម្ភប្រាដើតែប៉ុណ្ណោះតែមិនមែនបាត់ខឹងនាងទេខ្ញុំមិនមែនយករឿងផ្ទាល់ខ្លួនមកលេងឡំនឹងការងាររបស់ខ្ញុំទេ និយាយចាប់ហើយនៅ ចាប់ហើយ លោកប្រាប់ខ្ញុំថាដែលកន្លងមកលោកយក brother ទៅបង្ហាត់មិនឲ្យខ្លាចខ្ពស់នៅពេលថ្ងៃឈប់ការងារលោកនាំទៅណាខ្លះ ខ្ញុំនាំវាទៅកន្លែងខ្ពស់ព្រោះតាមខ្ញុំណាឈានជើងស្ដាំចុះសឹមហើយជើងឆ្វេងតាមក្រោយឥឡូវសាកមើលទៅជួយខ្ញុំបន្តិចទៅណា បែបនេះជួយព្យាបាលផ្លូវចិត្តមិនបាននោះទេកាន់តែធ្វើឲ្យចាប់ឡើង រឿងនឹងខ្ញុំដឹងព្រោះខ្ញុំសាកមើលហើយ ករណីចង់បំផុតដែលខ្ញុំជួបមានម្ចាស់រោគចិត្តចង់កូនឆ្កែខ្លួនឯងនឹងកង្ហារពីដានពេលគេបាក់កង្ហារកូនឆ្កែក៏វិលតាមដូចជាកង្ហារហេលីកុបទ័រអញ្ចឹង មែនអាចជាមូលហេតុដែលប្រាដើខ្លាចខ្ពស់ដោយកង្ហារពីដាន ពេល brother ត្រូវបញ្ជូនមកព្យាបាលនៅមណ្ឌលរបស់យើងខ្ញុំខែរបួសនៅជុំករបស់វាពេលហ្នឹងវាខ្លាចលោកណាស់ខ្ញុំគិតថាវាគួរតែត្រូវធ្លាប់ធ្វើបាប ហើយមានវិធីជួយទេ មាន brother ខ្លាចកង្ហារពីដានបើវាមានអារម្មណ៍ថាកង្ហារពីដាននៅក្បែរវានឹងផ្ដាំកង្វល់ហើយមិនស្ដាប់បញ្ជាយើងត្រូវបញ្ឆោតឲ្យវាចូលមកក្បែរកង្ហារតែកុំធ្វើឲ្យដឹងខ្លួនបញ្ឆោតឲ្យវាចូលមកតើតែវាឃើញថាកង្ហារមិនគួរឲ្យខ្លាចធ្វើអញ្ចឹងត្រូវរកអីមកបន្លប់ចំណាប់អារម្មណ៍របស់វាធ្វើឲ្យវាឈប់ចាប់អារម្មណ៍ពីកង្ហារ ប្រាដើ អត់ធ្វើបន្តិចធ្វើតាមសម្រួលបើបញ្ញាប់វានឹងខ្លាចលោកដែរបើវាហត់ហើយប៉ុណ្ណឹងសិនទៅ តាមពេលណាឯងជាតិទៅ ខ្ញុំក៏និយាយមិនបានមិនដឹងថាវាខ្លាចប៉ុណ្ណាកាន់តែខ្លាចខ្លាំងកាន់តែប្រើពេលវេលាថាត់លើវាថាតើវារឹងប៉ឹងបានប៉ុណ្ណា តែមនុស្សក៏អញ្ចឹងដែរប្រាដើឯងត្រូវស៊ូជាមួយវាណាឯងត្រូវឆ្លងទៅឲ្យបានឯងត្រូវមើលទៅខាងមុខកុំគិតតែពីខ្លាចកុំលិចលង់នឹងភាពភ័យខ្លាចអញ្ចឹងឯងគិតមើលទៅខ្ញុំល្អនឹងឯងប៉ុណ្ណាទៅមិនចឹងពេលនេះគឺឯងមុខជាមិនសុខស្រួលបែបនេះទេ លោកចង់ឲ្យខ្ញុំអភ័យទោសឲ្យម៉ាក់របស់ខ្ញុំតែមែនទេលោកនៅខ្វល់ពីខ្ញុំបញ្ជាក់ថាលោកលែងខឹងហើយ អូ នាងតូចហើយនាងតូចនាងតូចនេះវើ នាងតូច
នាងតូច ណាម៉ាក់ថ្ងៃនេះអត់នាំគេមកដែរទេអីមិនមែនថ្ងៃនេះទេឬមួយក៏ឯងនៅមានអ្នកណាដែលយ៉ាប់ជាងហ្នឹងខ្ញុំធ្វើខុសពិតមែនខ្ញុំសុំទោសគេនិយាយត្រូវគ្រប់យ៉ាងម៉ាក់ជាម៉ាក់ខ្ញុំអ្វីបើម៉ាក់ធ្វើខុសហើយជាភរិយាដែលមិនល្អតែម៉ាក់មិនមែនជាម្ដាយដែលយ៉ាប់ក្នុងឋានៈជាកូនស្រីរបស់ម៉ាក់ខ្ញុំមិនគួរបន្ទោសម៉ាក់ខ្ញុំលែងខឹងម៉ាក់ហើយឈប់សិនខ្ញុំធ្វើអីខុសម៉ាក់មានសម្ព័ន្ធភាពជាមួយសាន់គួនតើតែមានខ្ញុំដែលឈរនៅត្រង់នេះខ្ញុំមានអីជាមួយអាជួជាតិសាន់គួនហ្នឹងហីនេះឯងបានអីមកនិយាយគេមិនមែនឈ្មោះជួជាតិសាន់គួនទេគេឈ្មោះតែសាន់គួនទេជួជាតិជាពាក្យជេរមិនមែនឈ្មោះវាមកតាមខ្ញុំទៅបន្ទប់ពេលឯងកោះកេះខ្ញុំស្មានថាឯងដឹងរឿងគ្រប់យ៉ាងហើយតែឯងកំពុងតែយល់ច្រឡំឯងគិតថាគេនិងខ្ញុំមានសម្ព័ន្ធភាពគ្នាតែតាមពិតស្រីនៅស្ដាំដៃគេនោះទេគេឈ្មោះចុងសៀសឹងគេជាម្ដាយបង្ការរបស់ឯងហើយពេលដែលខ្ញុំណែនាំឯងពេលយើងនៅមន្ទីរពេទ្យគេជាឪពុករបស់ចុងសៀសឹងជាតារបស់ឯងមានរឿងអីទៅពេលរៀនសាកលវិទ្យាល័យម៉ាក់ឯងជានិស្សិតដោះដូរពីដែនដីធំព្រោះយើងត្រកូលដូចគ្នាទើបចោះសម្រងគ្នាសាន់គួនទៅបង្រៀនគួរយើងគេរៀបការហើយតែនៅញ៉ាសិស្សខ្លួនឯងគេថតចម្រៀងស្នេហាឲ្យម៉ាក់របស់ឯងម៉ាក់ឯងជាមនុស្សស្លូតទើបលងស្រឡាញ់មនុស្សអាក្រក់នឹងនេះជាស្អីទៅនឹងក្រោយរៀនចប់ខ្ញុំនិងម៉ាក់ឯងរើទៅនៅជាមួយគ្នាខ្ញុំឃើញសាន់គួនបោកម៉ាក់ឯងសពសារពើតែគេក៏ព្រមខ្ញុំប្រាប់ម៉ាក់ឯងតែគេមិនស្ដាប់គេចង់មានកូនជាមួយវាទៀតផងចុងក្រោយវាចោលម៉ាក់ឯងទៅនៅកន្លែងផ្សេងជាមួយភរិយារបស់គេហេតុអីក៏ដ្រាម៉ាអីម្លេះម៉ាក់ឯងអត់និយាយរឿងសាន់គួនប្រាប់ប៉ាខ្លួនឯងទេតើតែម៉ាក់ឯងទំនួនបាន8ខែសាស្ត្រាចារ្យចុងឈៀងមកលេងពួកយើងគាត់ខឹងណាស់ពេលដឹងថាកូនស្រីមានផ្ទៃពោះពួកគេឆ្លោះគ្នាខ្លាំងតើតែសម្រាលមុនកំណត់ហើយឯងក៏បានកើតមកនេះវាស្អីពេលខ្ញុំមកដល់ម៉ាក់ឯងក៏សម្រាលរួចនាងថាសាស្ត្រាចារ្យចង់យកកូនទៅគាត់យកទៅបោះចោលខ្ញុំសន្យាថានឹងរកឲ្យឃើញខ្ញុំសួរតារបស់ឯងហើយតែគាត់មិននិយាយអីទេសំណាងដែលខ្ញុំរកឃើញគាត់យកឯងទៅចោលក្នុងធុងសំរាមខ្ញុំក៏ប្រញាប់ទៅមន្ទីរពេទ្យពេលទៅដល់ម៉ាក់ឯងសល់តែកម្លាំងចុងក្រោយគេដឹងថាសាន់គួនគ្មានផ្លូវមកយកកូនទេគេក៏សុំឲ្យគ្រូពេទ្យនិងកេលានុបដ្ឋាយិកាធ្វើជាសាក្សីថាខ្ញុំជាអ្នកមើលថែឯងហេតុអីរន្ធត់បែបនេះរួចហើយខ្ញុំក៏រៀបការជាមួយប៉ារបស់ជឺឆុងហើយក៏មានជឺឆុងខ្ញុំឃើញជឺឆុងអត់ឆ្លាតទើបខ្ញុំលះបង់ឲ្យឯងវិញតែប៉ារបស់ជឺឆុងមិនយល់ស្របដែលខ្ញុំធ្វើឲ្យឯងព្រោះជឿឆុងជាកូនរបស់គេចុងក្រោយយើងក៏លែងគ្នាឈប់សោកសៅទៅវាគ្មានប្រយោជន៍ទេមានតែអ្នកទុនជ្រាបដែលចូលចិត្តសោកសៅតែខ្ញុំយល់ថាហេតុអីបានម៉ាក់រើសចោលគូស្នេហ៍ដើម្បីកូនដែលមិនមែនជាកូនខ្លួនឯងយ៉ាងម៉េចក៏ខ្ញុំមិនយល់ពីរឿងនេះដែរនិយាយបែបហ្នឹងក៏មិនបានតាមពិតទៅខ្ញុំនឹងគេដឹងច្បាស់ថាយើងមិនចោះសម្រងគ្នាយ៉ាងម៉េចក៏ថ្ងៃណាមួយត្រូវតែលែងគ្នាខ្ញុំជឿដែលគេប្រាប់ថាម៉ាក់មិនមែនជាមនុស្សអញ្ចឹងរឿងមកជាមិនទៅជាបែបនេះគេដឹងរឿងនេះដែរគេជួយគិតគម្រោងរកអាកំបាំងម៉ាក់ឲ្យខ្ញុំយើងក៏ហត់ថាខ្ញុំធ្លាប់មានសង្សារហើយបែកគ្នា
ដែលធ្វើទាំងអស់ក៏ដើម្បីស៊ើបរឿងអតីតកាលរបស់ម៉ាក់ហើយដើម្បីធ្វើឲ្យម៉ាក់និងខ្ញុំយល់ចិត្តគ្នាគេមិនចង់ឲ្យខ្ញុំសល់តែម្នាក់ឯងតែវាកន្លងហួសហើយពេលនេះគេចង់បែកហើយគេនៅនិយាយរកខ្ញុំឬអត់គេមកជាលែងខ្វល់នឹងខ្ញុំហើយខ្ញុំមិនមែនកូនបង្កើតមិនមែនបងជឿឆុងខ្ញុំមិនចង់បានឪពុកជួយជាតិបែបហ្នឹងហើយតាខ្ញុំក៏មិនចង់មានខ្ញុំបានអញ្ចឹងពេលនេះខ្ញុំក៏គ្មានអ្នកណាសោះខ្ញុំខ្លាចជាកោះតាតោគ្មានអ្នកណាចាប់អារម្មណ៍ហាមយំទៅជួយស្អីបានតែខ្ញុំខត់ខ្លួនឯងមិនបានខ្ញុំមានអារម្មណ៍ថាចាប់ណាស់ខ្ញុំគិតមករហូតថាម៉ាក់តឹងតែងហើយគេសង្កត់ខ្ញុំហួសពេកហើយម៉ាក់មិនដែលខ្វល់ពីខ្ញុំតែតាមពិតទៅម៉ាក់ល្អនឹងខ្ញុំបំផុតខ្ញុំមិនមែនកូនបង្កើតម៉ាក់ផងខ្ញុំសូមអោបម៉ាក់បានទេហាមអោបណាខ្ញុំជាម៉ាក់ឯងមិនថាមានរឿងអីកាលពីក្មេងខ្ញុំបដៅឯងមិនឲ្យជាមនុស្សទន់ជ្រាយអរគុណអ្នកម៉ាក់ខ្ញុំព្រមតែថ្ងៃនេះទេណាលោកប៉ោមករកខ្ញុំហ៎មានការអីខ្ញុំធ្វើបាយប្រអប់ឲ្យលោកសុងលៀនប្រាប់ខ្ញុំរឿងអ៊ំសិនហើយគេថាលោកបន្ទោសខ្លួនឯងថាជាដើមហេតុធ្វើឲ្យគាត់ស្លាប់ហើយក៏សុំឈប់ពីហាងខ្ញុំមិនដឹងថាលួងលោកយ៉ាងម៉េចទើបធ្វើបាយមកឲ្យលោកចង់ឲ្យលោកស៊ូឡើងបងប្រុសលោកមកតាមលោកឆាប់រត់ទៅឆាប់ទៅលោកប៉ោក្រែងថាគេសម្លាប់លោកឯងត្រូវគ្នាហើយឯងឬគេគំរាមលោកក៏ទៅណាយើងគឺជាកូនភ្លោះយ៉ាងម៉េចក៏ឈាមខាប់ជើងទឹកដែរតទៅខ្ញុំធ្វើការឲ្យគេហើយលោកប៉ោកុំទៅជាមួយគេអីណាកុំទៅជាមួយគេសង្សារមែនទេចង់ឲ្យឯងទៅវិញគេមិនមែនជាសង្សារខ្ញុំនោះទេស៊ូជូទេមករកឯងខ្ញុំកំពុងចូលបន្ទប់ទឹកមិនឃើញទេអីណែបើកសោនអញតិចពួកម៉ាក់បងថ្លៃចាប់ណាអាឡូបងធំមិញលោកប៉ូឡើងឡានទៅជាមួយសាភីបងប្រុសរបស់គេនឹងធ្វើការជាមួយសាភីខ្ញុំបារម្ភពីគេណាបងជួយធ្វើអញតិចទៅណែសាភីធ្វើឲ្យមីក្រុមទាំង4ខឹងព្រោះរឿងម៉ៅឈិញក៏រត់គេចទៅនេះ Thailand ហើយខ្ញុំគិតថាគេច្រឡំគ្នាហើយស្ដាប់ណាសូជូឯងគិតឲ្យច្បាស់មុននឹងឆ្លើយឯងទៅរកអាម៉ាស៊ីនឹងធ្វើស្អីទៅឯងស្រឡាញ់វាមែនទេហើយស្ដាប់ខ្ញុំណានាងច្បាស់ហើយថាជាសាភីពិតមែនមិញខ្ញុំបានឃើញពេញភ្នែកពួកគេពីរនាក់មុខដូចគ្នាបេះដាខ្ញុំប្រាប់ឲ្យថាកុំរវល់ជាមួយនឹងវាអីយ៉ាងម៉េចវារើយកមកប្រុសវាភ្លឺភ្នែកហ្នឹងបងដែលស្ដាប់អ្នកណានិយាយខ្លះទេសាភីពិតជាចាប់ខ្លួនគេទៅពិតមែនបងជួយគេផងណាខ្ញុំប្រាប់ឯងក៏ឯងមិនស្ដាប់ខ្ញុំដែរស្ដាប់ណាភ្លេចរឿងអាម៉ាស៊ីនហ្នឹងទៅបងមិនដែលស្ដាប់ខ្ញុំសោះហើយណែសាភីមកវិញធ្វើអីវាលែងខ្លាចក្រុមទាំង4ហើយឬមួយក៏និយាយត្រូវគ្នាពុតនឹងប្រហែលជាបោកឲ្យសាភីប្រើពោមួយតង់ទៀតប្រើធ្វើអីធ្វើការឲ្យពួកវានឹងធុញថាទៅពួកនឹងក៏ល្អមួយយ៉ាងដែរសំខាន់មកដល់ថាពួកមេក្រុមនិយាយស្ដាប់គ្នាស្រួលចឹងសោះល្អជាងគិតទុកមុនឆ្ងាយណាស់ណែ
បើបានរូបមន្តមកហើយគិតលក់ពេលណាដែរទៅហើយលក់បានប្រមាណដែរអើយពេលនៅនេះ talent ដែលចង់ទៅលេងបនស្រីដែរអត់ឬថាមានស្រីអែមណាខ្ញុំថាបានលុយពេលណាពួកយើងទៅសាកម្ដងទៅអី ហើយជួយបិទមាត់បានទេនៅស្ងៀមទៅឬមួយចង់ឲ្យខ្ញុំសម្លាប់ឯងចោល មែនហើយខ្ញុំគឺជាបន្ទុករបស់ឯងតាំងពីនៅក្មេងមកម្លេះមិនស្មានថាឯងឲ្យខ្ញុំធ្វើការឯងទាល់តែសោះតែយ៉ាងហោចណាស់លើកនេះខ្ញុំជួយឯងបានមកនៅទីនេះបានម្ដងទៀតឯងគ្រាន់តែហេតុបានរូបមន្តថ្នាំរបស់លីវលីស៊ឺ ហើយវាយ៉ាងម៉េចបើគ្មានខ្ញុំឯងគិតថាដូចជាឯងមានសមត្ថភាពវិលមកទីនេះវិញឯងមុខជាស្លាប់នៅ talent បាត់ទៅហើយឯងគួរតែអរគុណខ្ញុំទើបត្រូវ ឯងគិតថាខ្ញុំគួរអរគុណឯងលៀងតែចង់ឲ្យឯងងាប់ទេហេតុអីដឹងទេ កុំសួរអីខ្ញុំឲ្យសោះណាខ្ញុំមានអ្នកការពារក្បាលណា អ្នកណាការពារក្បាលឯងពួកនឹងឲ្យខ្ញុំទៅរកច្រកនៅ talent ខ្ញុំសម្រាប់ឯងពួកក្រុមទាំង4គ្មានខ្វល់អីទេ បងមកជួយខ្ញុំបន្តិចមកខ្ញុំដឹងច្បាស់ណាស់បងខ្ញុំមិនគួរណាចោលរឿងប្រឡងថ្ងៃនោះសោះខ្ញុំធ្វើឲ្យបងខាតពេលអត់អំពើខ្ញុំសុំទោស ហើយតែខ្ញុំគ្រាន់តែកំពុងគិតតែបានជាមិនងាកទៅឆ្លើយក ុំនិយាយឲ្យសោះណាថាកាត់កាលបងប្អូនជាមួយខ្ញុំ ខ្ញុំមិនចង់ធ្វើទេតែឯងមិនមែន ខ្ញុំសុំទោសផងខ្ញុំសុំទោសខ្ញុំរៀបគម្រោងហើយបងអង្គុយមើលសិនទៅខ្ញុំតាំងចិត្តធ្វើគម្រោងនេះទាំងយប់ទាំងថ្ងៃបងដឹងអត់ ឯងមិនដែរទេ ឈប់បងសាកមើលចប់សិនទៅខ្ញុំលក់ស្បែកជើងទាំងអស់នេះហើយខ្ញុំអាចមានលុយហើយធ្វើតាមគម្រោងដែលរៀបចំទុកទាំងអស់តែពេលដំបូងដែលខ្ញុំធ្វើគឺសរសេររឿងគម្រោងស្នើសុំភាសាអង់គ្លេសខ្ញុំអន់ខ្លាំងណាស់បងជួយខ្ញុំបន្តិចទៅបានទេបើសិនជាលើកនេះបងមិនជួយខ្ញុំនោះទេខ្ញុំមុខជាមិនបានជួបប្រពន្ធនិងកូនខ្ញុំនោះទេ និយាយត្រង់គឺខ្ញុំមិនមែនបងឯងប៉ុន្តែខ្ញុំកាន់តែត្រូវជួយឯង មិនដឹងថាមកពីឆ្លាតឡើងឬខ្ញុំល្ងងឡើងនោះទេបានជាខ្ញុំនេះមិនយល់អ្វីដែលបងនិយាយតតែសោះ សួស្ដី Fanny សួស្ដីខ្ញុំមករំខានឬអត់អត់ទេគ្មានភ្ញៀវមកទេខ្ញុំតែងស្បែកជើងមកផ្ញើជីអរគុណដែលខំឈៀងមកមើលក្មួយតែកុំហៅកូនខ្ញុំថាជីទៀតណាចាំដាក់ឲ្យកូនអ្នកផ្សេងទៅដែលចង់មានកូនស្រីឈ្មោះជីយ៉ាងម៉េចដែរកូនម៉ាក់ខ្ញុំអ្នកខុសប៉ុន្តែបើឯងសម្រេចចិត្តថាលែងគ្នារឿងលុយត្រូវខ្វះខាតខ្លាំងឯងក៏លក់ស្បែកជើងពួកនេះទៀតអីដូចជាលក់បានក៏មិនគ្រប់ចាយដែរខ្ញុំចង់ចាត់ការរឿងតានឹងទុកចោលខ្ញុំមានមិត្តភក្តិម្នាក់ដែលរៀបគម្រោងលក់ស្បែកជើង brand ស្បែកជើងក្មេងនាំចូលពីបរទេសដូចជាគូនេះអូហូស្អាតណាស់ហើយស្រឡាញ់ឬអត់ស្រឡាញ់មែនទេខ្ញុំថាឪពុកម្ដាយសម័យនេះចង់តែរបស់ល្អៗឲ្យកូនពាក់ឃើញតាមឯងខ្ញុំគិតថាពិតជាលក់ដែរពិតជាល្អបើឲ្យខ្ញុំជាមួយ VIP របស់គេប៉ុន្តែមិត្តភក្តិប៉ិនខ្ញុំរវល់នឹងចំនួនផ្សេងគេគ្មានពេលមើលខុសត្រូវគ្រប់យ៉ាងខ្លួនឯងគេចង់រក partner ឯងចាប់អារម្មណ៍ឬអត់ចាប់អារម្មណ៍តែបងនិយាយថាស្បែកជើងនាំចូលមែនទេខ្ញុំខ្សោយភាសាអង់គ្លេសនេះចាំខ្ញុំជួយបើឯងជាព្រមចាំខ្ញុំជួយមិនក៏បងគួរឲ្យស្រឡាញ់វាគួរឲ្យស្រឡាញ់ណាស់មែនទេសាក់គិតមើលឯងសំណាងប៉ុណ្ណា
ដែលឯងអាចធ្វើការនិងមើលកូនព្រមជាមួយគ្នាបានកូនម៉ាក់សំណាងបានអ៊ំរបស់កូនមកជួយម៉ាក់នឹងសម្រុកចូលអញ្ចឹងមកធ្វើទៅនាំគ្នាធ្វើទៅអរគុណនេះតែកំអូយស្លាប់ហើយអូយមើលមិនអីទេអូយហើយបើបងសូវជួននៅជាមួយដែរខ្ញុំមកជាមិនហត់ម្លឹងនោះទេកុំរអ៊ងឯងក៏ដឹងមួយរយៈនេះបងមកវិញយប់ជ្រៅរាល់ចឹងព្រោះបែបនេះតើត្រូវតែមានឪពុកនិងម្ដាយជួយមើលថែគ្នាអូខ្ញុំដឹងហើយថាមិត្តភក្តិរបស់បងជាអ្នកណាឯងដឹងទេមិត្តភក្តិបងគឺត្រូវតែជាមនុស្សប្រុសហើយបើមើលតាមចំណុចហាងដែលគេរើសវាជាកន្លែងដែលមនុស្សប្រុសទៅរកទិញឧបករណ៍កីឡាដូចជាទៅមើលស្បែកជើងកីឡាហើយក៏ឈៀងទិញស្បែកជើងឲ្យកូនដែរតែត្រូវកុំភ្លេចថាភាគច្រើនគ្រប់ផ្ទះនឹងមានម្ដាយជាអ្នកគ្រប់គ្រងការចំណាយទាំងអស់ដែលបានន័យថាត្រូវទិញអីក៏ត្រូវឆ្លងកាត់ម្ដាយសិនយើងត្រូវរើសហាងដែលពុកម្ដាយអាចដើរទិញរបស់ជាមួយគ្នាបានត្រូវតែជាកន្លែងដែលប្រើពេលរើសបានពេញមួយថ្ងៃហើយអតិថិជនក៏មិនខ្លាចចំណាយដែរខ្ញុំថាមិត្តភក្តិបងពូកែហើយសំណាងណាស់ដែលបានមនុស្សពូកែដូចខ្ញុំមកជួយធ្វើជា partner នេះជា team ដែល perfect ណាស់រៀងខ្លួនសរសើរគ្នាហើយពេលណាបានជួបមិត្តភក្តិបងទៅគឺមួយរយៈទៀតគេរវល់ណាស់អញ្ចឹងខ្ញុំរកសំណុំរឿងខ្លួនឯងចោះខ្ញុំថាប្រុសគួរតែជាក្រុមធំសម្រាប់គោលដៅហាងរបស់យើងខ្ញុំសាក់រមើលខ្ញុំម្ចាស់គោលដៅត្រូវតែជាក្មេងរឿងអស់នឹងឲ្យមិត្តភក្តិខ្ញុំចាត់ការទៅក្រែងថាគេរវល់ណាស់ហីការនេះក៏ជាចំនួនគេខ្ញុំថាគេគួរធ្វើចំណាយរបស់គេដែរឯងញ៉ាំអស់រលីងហីគ្មានទុកអីឲ្យខ្ញុំម្ដុំខ្ញុំអ្នកទិញមកណាហើយធម្មតាឯងមិនចូលចិត្តញ៉ាំនំដុតនោះទេមែនទេខ្ញុំចង់បានអីទ្រាប់ពោះមួយរយៈនេះខ្ញុំឈប់ញ៉ាំមិនបានទេខ្ញុំគិតថារឿងនេះមានអីចម្លែកឯងគួរតែទៅរកពេទ្យណាដឹងដែរទេឯងនេះណាគ្រាន់តែនំមួយប្រអប់មិនចាំបាច់ដាក់ទំនីខ្ញុំគ្រាន់តែគិតថាឯងប្រហែលជាមានផ្ទៃពោះហ៎បើមានផ្ទៃពោះចេះចិត្តនំដុតអញ្ចឹងគួរតែដូរឈ្មោះជានំអ្នកម៉ាក់ពេលមានកូនការស្រូបយករសជាតិអាហាររបស់មនុស្សស្រីវាមិនដូចមុនជួនកាលចូលចិត្តញ៉ាំអីដែលម្ដាយចូលចិត្តញ៉ាំម្ដាយឮទេខ្ញុំថាឯងគួរតែទៅរកពេទ្យមនុស្សសមត្ថភាពមកលឿនបែបនេះម៉ាច់ដូចជាកង្វល់ជាងខ្ញុំទៅទៀតពេលនេះគឺប្រាប់មិនទាន់បាននោះទេនំដុតរូបបេះដូងប្រហែលអស់ហើយពីព្រឹកមានទេសចរចូលបងសំឡាញ់នំដុតរូបបេះដូងអស់ចាំមកភ្លេតនេះម៉ាក់នំដុតរូបបេះដូងក្នុងហាងគឺអស់ហើយតាំងពីមានផ្ទៃពោះអាចជឿគឺចូលចិត្តញ៉ាំណាស់ខ្ញុំសង្ស័យថាចាំម៉ាក់ប្រហែលជាចូលចិត្តបងគិតតែពីកូនអូម៉ាក់ថាចាំទិញពីហាងថ្មីនេះជុំឲ្យណាមិនអីទេអ្នកម៉ាក់ពេលណាខ្ញុំបានរង្វាន់ដំបូងតែអរគុណអ្នកម៉ាក់ស្រឡាញ់ម៉ាក់ណាសាមួយប្រអប់ប្រយ័ត្នណាជួនច្មិចហើយកំផែងខ្ញុំមិនអីទេប្រយ័ត្នតិចទៅអូនវិសតែនឹងដួលហើយមកគូចោះសិនទៅមើលស្បែកជើងបន្តិចនេះសេរី Limited របស់រដូវរងាឆ្នាំមុនខ្ញុំសូមច្រានសារតម្រាំតែមេព្រមអើយចង់ទិញ10គូទៀតក៏បងទិញឲ្យអូនបានដែរមែនទេពិតមែនទិញទាំងអស់ណាទិញទាំងអស់បងចិត្តល្អណាស់នេះមួយគូនេះក៏ស្អាតណាស់អរគុណដែលទិញឲ្យអរគុណណាស់ម៉េចខ្ញុំត្រូវទិញឲ្យឯង
ព្រោះថាលោកលានបញ្ជាឲ្យខ្ញុំកុំឲ្យឯងទិញស្បែកជើងដែលកែងខ្ពស់លើសពី1អ៊ីងព្រោះថាពេលនេះឯងមិនគួរពាក់ស្បែកជើងកែងនោះទេ ស្វាមីខ្ញុំនេះអាក្រក់ណាស់ស្វាមីខ្ញុំមិនព្រមឲ្យខ្ញុំទិញស្បែកជើងតែស្វាមីឯងទិញអីឲ្យឯងណោះ ពេលនេះគេគួរតែនៅកន្លែងធ្វើការគេកិច្ចការងារមកទិញស្បែកជើងទៀតហើយខ្ញុំទៅវិញហើយ អេឆុងមើលទៅបងស្រីគេក៏មកដែរ ឯងឈររាប់យូរហើយហត់ពេកទៅដឹងឯងជឿឆឹងសម្រាប់សិនទេអញ្ចឹងអញញ៉ាំសិនទៅចាំខ្ញុំធ្វើឲ្យ ណែគេអត់មកមើលស្បែកជើងទីគេរាប់អ្នកដើរចូលហាងឯងណែនាំហាងនេះឲ្យមិត្តភក្តិគាត់មែនទេឬមួយគាត់ជាប្រុសណាស់ ចាំមិនហ្វានីខ្ញុំតែនឹកឃើញគឺបាទថ្ងៃនេះមិត្តភក្តិបងតែពិនិត្យហាងដែលខ្ញុំប្រាប់ឲ្យគាត់ថតរូបស្បែកជើងដែលក្មេងៗចូលចិត្តពាក់ឲ្យបន្តិចមកប្រើជាសំណុំរឿងបានណាអូខេបាយបាយ ណាំពិតជាគេមែន ជឿហើយចេតនាល្អតែចង់ក្រោយក៏កាន់ជើងប្អូនជាងខ្ញុំ គិតយ៉ាងម៉េចទី ម៉ាជឿឆុងម្ដាយធ្វើអ្វីបានយូរម្ដងណានោះទេដូច្នេះគ្មានថ្ងៃខ្ញុំផ្ញើជីវិតកូនស្រីជាមួយគេនោះទេ លោកអ៊ំសុំទោសលោកពងមកបន្ទប់ហើយណែ អើយខ្ញុំប្រាប់នាងហើយបើគេមកចាំខ្ញុំទេប្រាប់បើខ្ញុំមកទេបញ្ជាក់ថាគេមិនទាន់មកវិញទេហើយនាងមករកគេរាល់ថ្ងៃធ្វើអីគេជពាក់លុយនាងហី អត់ទេខ្ញុំគ្រាន់តែបារម្ភពីគេ ព័ត៌មានបន្ទាន់ប៉ូលីសស្រង់ឡានពីទឹកនៅយប់មិញតែឡានទាំងពីរគ្មានស្លាកលេខបឋមគ្មានមនុស្សក្នុងឡានសន្និដ្ឋានថាជាឡានទៅលួចមក អ្នកនាងអាមិនក៏បុកស្លេកអញ្ចឹងនាងកើតអីនឹង មិនមែនពិតជាមិនមែនឡានសាភីទេគ្រាន់តែសេរីដូចគ្នាប៉ុណ្ណោះសង្លៀនមិនក៏លោកស្គមថែមទាំងខ្មៅទៀតហូយខាងក្រៅប្រកាសជាក្តៅខ្លាំងហើយលោកត្រូវប្រើលេការពារកម្ដៅថ្ងៃអាចចាំខ្ញុំលាបឲ្យណាណែស្ងៀមបានហើយ មិនច្បាច់ទេ គេរៀបការមានភរិយាហើយភរិយាគេប្អូនស្រីខ្ញុំនេះឯងមិនគ្មានគេខ្មាស់សោះអញ្ចឹង និយាយពីប្អូនរបស់ឯងស៊ូជូទៅឈៀងមកមិញនេះឯងនាងថាចាំឡាននៅក្នុងទឹកនឹងបានលើថាជាឡានដែលសាភីបើកទៅយកអពបណ្ដាញរបស់ឯងមុនបាត់ខ្លួនតាមលទ្ធផលពិនិត្យមួយជាឡានលួចតែមួយទៀតជាឡានរបស់សាភីពិតមែន អាពើបាត់ទៅក្រៅពីឡានជាមួយនឹងសាភីតាំងពីស៊ូជូប្រាប់ឬមួយក៏សាភីសម្លាប់គេចោលទៅ អាម៉ាស៊ីននឹងពិបាកងាប់ជាងកន្លានទៅទៀតផងបើមិនឃើញសោកវាខ្ញុំមិនជឿនោះទេ តាមសាភីមកផ្ដល់ចម្លើយហើយឬនៅ គេថាគេឈប់ឡានទៅបាញ់ទុនសាយតែពេលងាកមកក៏ឃើញអាប៉ូបើកឡានទៅហើយក៏តាក់ទងគ្នាមិនបាន ខ្ញុំថារឿងនេះដូចជាចំណែកណា ប៉ុន្តែមិនដឹងថានាងបានដំណឹងពីរឿងនេះមកពីណាទេ ព្រោះថាពេលប្អូនស្រីឯងចូលមកទីនេះគេបាញ់រឿងឯងរាប់បងគេប្រាប់ឯងឲ្យថាអាប៉ូមានគ្រោះថ្នាក់តែឯងមិនរវល់បើមកដាំដឹងរឿងនេះនោះឯងមានបញ្ហាហើយ បងឈួតយករឿងរបស់បងខ្លួនឯងដើរប្រាប់គេដើម្បីឲ្យស្មើនឹងវាហួសពេលហើយ នាងធ្វើអីដែលត្រឹមត្រូវនោះទេមែនទេអាលៀនណោះ បានហើយធ្វើជាមនុស្សធំបន្តិចទៅបានទេធ្វើបើពេលនេះមិនទាន់ឃើញសម័យពោតែយើងគួរតែធ្វើអ្វីមួយយ៉ាង លឿនណានេះឲ្យមនុស្សល្អនេះឯងជាប៉ូលីសយ៉ាងម៉េចទៅឯងនេះអាលៀនពេលដែលទៅរកអាប៉ូត្រូវលាបលេការពារកម្ដៅថ្ងៃផងណាបាយបាយ សុំឲ្យអួលបាយងាប់តា សុំឲ្យក្រៅចដាបាក់កងងាប់ចុះ បើសាភីចង់សម្លាប់អាពើពិតមែនមិនចាំធ្វើល្អមុន ព្រោះអពើមានប្រយោជន៍អញ្ចឹងឯងអាម៉ាស៊ីននឹងគ្មានប្រយោជន៍ជាមួយនរណាទេ ឯងប្រើម៉ាស៊ីននឹងរូបមន្តអេសទៅដាក់ទូលីស៊ឺឬមួយសាភីគឺជាមនុស្សដូចឯងខ្ញុំសប្បាយចិត្ត
ដែលលោកមកលេងខ្ញុំនឹងថាលេជីនតាំងរហ័សស្រីមសាភីមករកឯងនៅទីនេះគេត្រូវការអ្វីពីឯងលោកចង់ដឹងធ្វើអ្វីគេប្រហែលជាមកសំចែកស្រីភរិយារបស់លោកក៏ថាបានដែរកំពុងតែជឿរឿងសាភីមិនមែនរឿងអាជីវទេអាជីវមានសុវត្ថិភាពទេមានអ្នកណាតាមដាននាងទេអ្នកណាតាមដាននាងឯងនឹងជាព្រឿងអីអូចម្លែកមែនទែនហើយឬមួយក៏មានទ្វីខ្ញុំរៀបចំគម្រោងផ្លត់ស្នៀតមិនប្រកាសចិត្តទេប្រហែលពូលួចថ្នាំមិនចង់មានរឿងជាមួយនឹងប៉ូលីសនាងឲ្យរង្វាន់ម្លឹងប្រាប់មកឯងចង់ធ្វើអាជីវទៅបែបនេះឯងលោកលៀនខ្ញុំចង់ឃើញលោកធ្វើមុខបែបនេះខ្ញុំចូលចិត្តណាស់គឺថាអាជីវគឺជារបស់លោកឯងបើខ្ញុំមិនបានអ្នកណាក៏មិនអាចជោគបានដែរតែឯងបាននេះធ្វើមិនទៅឯងចង់ធ្វើអីជួយស្ងាត់តិចទៅលោកចាំជុំគ្នាទៀតខ្ញុំសន្យាថាមិនឲ្យលោកចាំជុំទៀតនោះទេ ខ្ញុំសម្រេចចិត្តហើយខ្ញុំយកវាទៅវិញ បាទតែដំបងត្រូវបំពេញបែបបត់សិនយើងមើលថាផ្ទះរបស់គាត់អាចយកសំណក់ទៅចិញ្ចឹមបានអត់រួចហើយយើងនឹងឲ្យមន្ត្រីទៅបង្រៀនពីវិធីមើលថែបឋមនិងការណែនាំបើសិនជាអ្វីគ្រប់យ៉ាងមិនរៀបរយនោះទេមិនអាចយកវាទៅចិញ្ចឹមបាននោះទេណា ចាំមិនបងសម្លាញ់មកយកខ្ញុំមែន ស្ដាប់ណាជូពេលនេះអូននៅកន្លែងចិញ្ចឹមសំណក់មែនទេ មែនហើយចិត្តរួចហើយក ុំទៅណាចាំតតែខ្ញុំទៅ មានរឿងអី ចាំខ្ញុំនៅទីនោះកុំតទៅណាដឹងទេ អូបានបាយបាយ អូឡានខ្ញុំខូចលោកចង់ធ្វើស្អីខ្ញុំជួយរុញសុំទោសយើងចិត្តបាត់ហើយស្វាមីនាងដល់ណាហើយ សុំតបផងគេចិត្តដល់ហើយគេទៅតែមកគេមកយឺតព្រោះស្ទះឡាន ขับรถទៅ បងសម្លាញ់ ទៅ អ្នកណាមកជួយដៃមកប្រាប់មក ឆោម លេងគេទៅ បងសម្លាញ់ បងសម្លាញ់ យកខ្ញុំជំនួសទៅនេះកំពុងមានផ្ទៃពោះឲ្យខ្ញុំធ្វើអ្វីក៏បានដែរ បងសម្លាញ់បងសម្លាញ់បងសម្លាញ់ជួយអូនផងបងសម្ លេ លា ង ញ់ គេទៅ ជួយអូន អាជីវ បងសម្លាញ់ជួយអូនផង អាជីវអាជីវអាជីវហើយកុំអី នេះលោកស្អែកតោហើយតាមពិតជាលោកទេ អ្នកលោកជួយទេឲ្យប៉ូលីសឲ្យខ្ញុំផងទៅណា ដឹងប៉ូលីសហីគ្រាន់តែឆ្កែលោកខោលោកនឹង មានអ្នកចាប់អាជីវយកទៅហើយឲ្យលឿនឡើងទៅ អូបាទ ចាំឲ្យលោកលៀនឃើញមុខលោកនៅពេលនេះនេះគឺជាលទ្ធផលដែលខ្ញុំចង់បានលោកជួយសាងវាឡើងមកបានហើយជប់លេងទៅដោះលែងអាជីវភ្លាមមិនចឹងយ៉ាម៉េចលោកចង់ធ្វើខ្ញុំជាប់គុកហើយឯងត្រូវការអីយ៉ាម៉េចអាជីវមកលេងខ្ញុំនៅទីនេះ
បាននាងមកទីនេះពិតមែនខ្ញុំច្បាស់ច្បាស់ដឹងខ្ញុំមិនបានធ្វើឲ្យនាងខឹងទើបនាងមិនប្រាប់លោកឯងធ្វើនឹងខ្ញុំមិនបាននិយាយជាមួយនឹងសុបីតែមួយម៉ាត់នោះទេពីព្រោះថាខ្ញុំចង់ឲ្យអ្នកដែលឃើញថារវាងនាងហើយនឹងខ្ញុំមានរឿងមួយយ៉ាងកាត់ឡើងពួកក្រុមលុតឆ្នាំតាមរូបមន្ត S ឯងចង់ឲ្យពួកនឹងគិតថានាងមានរូបមន្តឆ្នាំពួកវាចាប់ខ្លួននាងទៅតើជាការពិតដែរទេនេះឯងវិធីសងសឹករបស់ខ្ញុំលោកចូលចិត្តណាស់មែនទេអាចជិះគ្មានដឹងរឿងអីទេនាងគ្មានអីតបហេតុអីបានចែកជន់សម្រាប់នាងលោកគួយចុះសិនទៅមិនសម្រាប់ទេបើសម្រាប់នាងទៅមិនបានរូបមន្តឆ្នាំមិនចំណេញទេកុំតែសារអីវាប្រហែលជាគ្រាន់តែធ្វើបាបនាងលេងមកជាមិនសម្រាប់នាងទេឃើញប្រាប់ទៅគួរតែប្រញាប់ទៅមើលប្រអប់សម្បត្តិមិនទាំងពួកវាប្រហែលផ្ញើមករៀមនាងឲ្យឆាប់ទៅមើលភ្លាមទៅ写信告诉我，今天海是什么颜色？夜夜陪着你的海，心情又如何？灰色是不想说，蓝色是忧郁。而漂泊的你，狂浪的心停在哪里？写信告诉我，今夜你想要梦什么？梦里外的我，是否都让你无从选择？我就这一颗心，整夜都闭不了眼睛。为何你明明多了情，却